ំណត់ត្រាប្រចាំថ្ងៃរបស់គ្រួសារលោកកៅសំរដ្ឋាកូនស្រីប៉ាកូនស្រីប៉ាអាយ៉ាកំរើកហើយតាអើកូនឆ្លើយថាម៉េចតែបាមិនដឹងថាចាស់ឬបាត់ផងនោះឬចុះអូនទទួលស្គាល់ថាកូនយើងស្រីឬក៏ជាប្រុសចាប់បើសិនជាកូនស្រីបងស្រឡាញ់ឬក៏អស់បងស្រឡាញ់ទាំងអស់ព្រោះវាជាកូនរបស់យើងតែបងត្រូវការកូនរបស់យើងរឹងមាំក្លាហានទោះបីជាស្រីក៏ដោយប្រុសក៏ដោយសំខាន់ស្អាតដូចចូនឯងហ្នឹងកុំធ្វើអញ្ចឹងមើលខ្មាស់បងសម័យចុះហាត់អីហាត់អីបានជាគេបានប្តីល្អម្ល៉េះបានកុំបាយមកអីប៉ាយើងមកគ្នាត្រឹមនឹងចុះបើយើងរស់នៅជាមួយគ្នាតទៅទៀតនោះក៏វាគ្មានអ្នកអ្វីដែរកុំបាយមកកុំទៅចោលអូនកូនមានម្ដាយម៉ាពុកឯងក៏ទៅចោលជាងហើយប៉ាបងឡើងមកវិញមកបងចុកសិនទៅចោលអូនឯងអូនសំវងទុំទៅចោលអូនយើងនឹងទៅរកអនាគតរបស់យើងបើសិនជាយើងរួមរស់នៅជាមួយនឹងតទៅទៀតនោះប្រហែលជាយើងត្រូវអនាគតហើយបើសិនជាបងអស់ចិត្តពីអូនហើយក៏ហេតុទៅចុះចុះកូនកូនណែវាគ្មានបញ្ហាទេបើសិនជានាងចង់បានក៏បានឬក៏ឲ្យមកយើងក៏បានទេខ្ញុំត្រូវការកូនទោះបីជាយ៉ាងណាក៏ដោយខ្លាចជាអ្នកបំរើឬក៏ជាទាសកោក៏ខ្ញុំចង់រស់នៅក្បែរបងនិងកូនមេត្តាកុំទៅចោលអូនអូនសំវោកុំទៅចោលអូនលែងយើងលែងថាឲ្យលែងយើងទៅលែងបងយើងគ្មានសេចក្តីសុខយើងក៏មិនឲ្យអ្នកណាមានសេចក្តីសុខដែរម៉ែមើលកូនខ្ញុំផងកាលណាខ្ញុំរកត្រនំបានល្អហើយខ្ញុំនឹងវិលមករកម៉ែនិងកូនទៅចុះម៉ាឲ្យកូនទៅដែរមកណាម៉ាកូនមានម្ដាយម៉ាឲ្យកូនទៅដែរមកអើម៉ានេះមកចៅទៅចុះកូនជុំយំណាចៅណាម៉ាឲ្យកូនទៅដែរមក
ៅណាអញ្ចេះបងកំបោះបងអូនចោលណែពាក្យចាស់ពលថាបើបំរើប្តីឲ្យដូចអ្នកបំរើហើយបើបំរើស្នេហ៍ឲ្យដូចស្រីបំរើដែរបងជុលទីបើបងចង់ឲ្យអូនបំពេញបំណងរបស់បងអូននឹងជួយបងបានគ្រប់យ៉ាងគ្រាន់តែប៉ុណ្្នឹងបងមានសេចក្តីសុខណាស់ទៅហើយដូចពាក្យចាស់លោកពលមែនបើមានស្នេហាថែមទាំងស្និទ្ធទៀតនោះពិតជាប្រសើរណាសជាឈើក្បាលណានៅនឹងពេតភ្ញាក់ហើយមែនទេអីនេះអាក្រក់ណាអញចាក់អកាសអាមនុស្សបាត់សង្គមអញឃើញយើងຕົនខ្សោយអញហ៊ានបំពេញលើយើងផងអីទេអ្នកនាងការពិនអ្នកនាងអ្នកនាងមិនបានជាអញ្ចឹងអ្នកនាងប៉ែតការពិតណាស់បងសិតគឺជាសុភាពបុរសជាមនុស្សល្អទេសំលៀកបំពាក់របស់អ្នកនាងខ្ញុំទេដែលជាអ្នកបដូរអោយនោះបងសិតណាគាត់បារម្ភពីអ្នកនាងអង្គុយក្បែរអ្នកនាងទួលភ្លឺគិតទៅណោធ្វើល្អបែជាមិនបានផលល្អទៅវិញប៉ិតមែនទេបើប៉ិតជាអញ្ចឹងមែនខ្ញុំឆេវឆាមិនបានពិចារណាឲ្យមើលតែអ្នកនាងក៏ដឹងបងសិតជួយអ្នកនាងគ្រប់ពេលចងហេតុអីបានជាអ្នកនាងដាច់ចិត្តតែកំភ្លៀងកតចុះឥឡូវគេទៅណាឲ្យបងចាមខ្ញុំក៏ដែរដឹងទេប្រហែលជានៅមាត់ស្រះទេដឹងអឺ
tiệm đã xây rịp ông sông cột đường chất riêng xa đun thốt nức sơn nông anh đặt luôn cây